ថ្ងៃទី19ខែ6ឆ្នាំ2025ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនៅខាងបាត់ដំបងភ្លៀងខ្លាំងណាស់បងប្អូនអើយល្ងាចថ្ងៃទី19ថ្ងៃនេះបាទត្រូវនឹងថ្ងៃប្រហោះថ្ងៃនេះថ្ងៃប្រហោះបងប្អូនបាទភ្លៀងខ្លាំងថ្ងៃភ្លៀងខ្លាំងហើយនេះគឺជាប្រភេទនេះគឺជាប្រភេទកូនជ្រូកកណ្ដុរបងប្អូននេះនេះនេះក្បាលនេះហើយប្រភេទឆ្នូតបែបអញ្ចេះគឺប្រភេទកូនជ្រូកព្រៃយើងប្រកាន់គ្នាមកវាមានព្រៃកាត់កដនិងប្រភេទកូនជ្រូកព្រៃឈាមខ្ពស់កាន់តែមេបាបាទអញ្ចឹងសម្រាប់ទីតាំងរបស់ខ្ញុំខ្ញុំមានកូនជ្រូកពីរប្រភេទនេះចិញ្ចឹមរាល់ថ្ងៃហើយសម្រាប់បងប្អូនដែលចង់បានកូនជ្រូកដែលយកទៅចិញ្ចឹមបន្តបាទគឺខ្ញុំឥឡូវនេះចាប់ផ្ដើមមានហើយបាទធំពេញខ្នាតហើយបងប្អូនដែលមានបំណងចង់បានកូនជ្រូកយកទៅចិញ្ចឹមបន្តឲ្យខ្ញុំមានហើយពេញខ្នាតហើយបាទនេះគាត់ថាចេះទេទៅតាមខេត្តខ្លះកូនជ្រូកអត់មានឡានដាក់ទៅទេក៏សូមអធិស្ឋានចំពោះពុកម៉ែបងប្អូនអំពូមីងតែគាត់តែងតែសួរហើយដល់ពេលសួរខេត្តគាត់ទៅនៅឆ្ងាយពេកបាទអញ្ចឹងអត់មានឡានដឹកទៅអត់មានឡានដឹកទៅទេអញ្ចឹងក៏សូមអធិស្ឋានផងហើយខេត្តខ្លះក៏មានអញ្ចឹងទៅខេត្តខ្លះក៏អត់មានអញ្ចឹងទៅតាមខេត្តដែរដោយសារកូនជ្រូកបងប្អូនដឹងស្រាប់ហើយវាអត់ដូចជាប្រភេទសត្វអីផ្សេងទេសត្វអីផ្សេងឡានគាត់ទទួលបើប្រភេទជ្រូកឡានខ្លះគាត់អត់ទទួលទេអញ្ចឹងណាបាទអញ្ចឹងសម្រាប់ខេត្តរបស់ខ្ញុំដែលនៅចិញ្ចឹមគឺខាងខេត្តបាត់ដំបងណាបងប្អូនណាបាទខាងស្រុកសង្កែខ្ញុំជម្រាបជូនបងប្អូនបងប្អូនខ្លះគាត់ភាគច្រើនគឺគាត់សួរថានៅណាចិញ្ចឹមនៅណានៅណីអញ្ចឹងណាបាទឥឡូវនេះក្នុងវីដេអូនេះខ្ញុំប្រាប់បងប្អូនទៅហើយគឺខ្ញុំនៅខាងខេត្តបាត់ដំបងបាទខាងស្រុកសង្កែបាទមានកូនជ្រូកកណ្ដុរសម្រាប់លក់ធ្វើពូជចែកជូនពុកម៉ែបងប្អូនដែលចង់បានកូនជ្រូកយកទៅចិញ្ចឹមបន្តបាទកូនជ្រូកຂະຫນាតនេះគឺខ្ញុំផ្ដាច់ដោះមកបានចូលកន្លះខែបងប្អូនបាទអញ្ចឹងវាចេះស៊ីហើយវាចេះស៊ីបបរចេះស៊ីកឆែតតកូនអីដូចបងប្អូនឃើញស្មៅអីណាលឹកឆៃយ៉ាអីមកដាក់មកគឺអូស៊ីល្អឲ្យតែមានបងប្អូនឲ្យតែមានសម្រាប់បងប្អូនចង់ចិញ្ចឹមលក្ខណៈកំសាន្តលេងក៏បានដែរបាទចិញ្ចឹមបានដែរសម្រាប់ពូជជ្រូកកណ្ដុរនេះគឺងាយអាចនិយាយថាងាយជាងប្រភេទជ្រូកស្រុកយើងពីដើមអញ្ចឹងណាបាទខ្ញុំអាចហ៊ាននិយាយថាងាយបាទងាយជាងជ្រូកស្រុកយើងតែគេឃ្លានបងប្អូនមើលមាត់មាត់សសគូចឹងអត់មានអ្វីច្រើនទេបងប្អូនមានតែប៉ុណ្ណេះហើយបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បានអាចទាក់ទងតាមរយៈ Telegram ខ្ញុំ07កុដ318485និងមួយខ្សែទៀតលេខធម្មតាទេ071 722 45 45អរគុណច្រើនជម្រាបលាបងប្អូនអរគុណ។